Manchester United ត្រង់ៗ ថា គេ នឹង ដើរ ចេញ ប្រសិន បើ លោក referee នេះ បន្ត នៅ ដឹក នាំ ក្រុម នោះ ក្លឹបកូខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូត្រូវបានគេរាយការណ៍ថាធ្លាប់បានប្រាប់ទៅកាន់ក្រុមប្រឹក្សាភិបាលរបស់ក្លឹបបាល់ទាត់បីសាច់ក្រហមមែនឆេស្ទើយូណៃតេដថាគេនឹងដើរចេញពីក្លឹបនៅចុងបញ្ចប់នៃរដូវកាលនេះប្រសិនបើលោករ៉ាហ្វរីនីចត្រូវបានតែងតាំងជាអ្នកចាត់ការក្រុមអាចិនត្រៃនោះជាសាញ់គ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់រូបនេះបានចូលមកដឹកនាំក្រុមបាល់ទាត់បីសាច់ក្រហមមែនឆេស្ទើយូណ
ៃ Old Trafford ដែលមានមតិភ័យច្រើនយល់ឃើញថាកីឡាករវ័យ35ឆ្នាំរូបនេះនឹងមិនស័ក្តិសមទៅនឹងទម្រង់លេងដែលគ្រូបង្វឹកសញ្ជាតិហូឡង់ចង់បាននោះទេតែទោះជាយ៉ាងណាក៏ដោយលោក ប៉ុន្តែអ្វីៗខុសស្រឡះពីនេះដោយរ៉ូណាល់ដូបានប្រាប់ទៅកាន់ថ្នាក់លើរបស់ក្លឹបបាតុនមែនឆេស្ទើយូណៃតេដថាគេនឹងដាក់ចេញពីក្លឹបភ្លាមប្រសិនបើលោករ៉ាហ្វនិកត្រូវបានតែងតាំងជាគ្រូបង្វឹកនៃរដូវកាលក្រោយទៅនោះ បន្ទាប់ពីចាញ់របស់កីឡាករខ្សែបំរើឆ្នាំអេនជែលឌីម៉ារីត្រូវបានគេប្រកាសជាផ្លូវការមានក្លឹបបាតុតជាច្រើនហាក់បានសាកសួរអំពីផែនការអនាគតរបស់តារាឆ្នាំរូបនេះជាពិសេសនៅពេលដែលគេត្រូវបានខ្លាចជាកីឡាករដែលគ្មានតម្លៃខ្លួននៃរដូវក្តៅខាងមុខហើយជាណានៅក្នុងរយៈពេលកន្លងមកនេះវាត្រូវបានគេរាយការណ៍ថាឌីម៉ារីគឺជាបេក្ខភាពដ៏សំខាន់មួយដើម្បីយកទៅជំនួសកន្លែងរបស់ខ្សែប្រយុទ្ធអូស្មែនដេមបេឡេនៅក្លឹបបាតុតបាស
របស់ Di Maria ដែល ក្លឹប Barcelona នៅតែ មាន ភាព សង្ស័យ ចំពោះ សមត្ថ ភាព របស់ កីឡាករ នេះ ថា អាច នឹង មាន ភាព ជាប់ លាប់ បាន យូរ ប៉ុណ្ណា បន្ថែម ពី នេះ បញ្ហា មួយ ផ្សេង ទៀត គឺ ស្ថិត នៅ ត្រង់ កីឡាករ Rafinha ខណៈ ដែល តារា ឆ្នាំ របស់ ក្រុម Atletico United នេះ ត្រូវ បាន គេ ចាត់ ទុក ថា គឺ ជា កណ្ដាល ផ្ទៃ ដ៏ សំខាន់ មួយ របស់ ក្រុម Barcelona ដែល អាច ជា ហេតុ ធ្វើ ឲ្យ ក្លឹប Barcelona នៅ ក្នុង ក្របខ័ណ្ឌ La Liga ត្រូវ តែ ធ្វើ ការ ពិចារណា បន្ថែម ទៀត រវាង ជម្រើស កីឡាករ ទាំង ពីរ នេះ កីឡាករ Federico Valverde បាន ឆ្លើយ តប បែបនេះ វិញ ភ្លាម ក្រោយ លើ Mohamed Salah ចង់ សង សឹក Real Madrid នៅ វគ្គ ដាច់ ប្រយោជន៍ ពី រង្វាន់ UEFA Champions League ថ្មីៗនេះ កីឡាករ ខ្សែ បម្រើ របស់ ក្លឹប បាតុត Real Madrid កីឡាករ Federico Valverde បាន ឆ្លើយ តប ទៅ កាន់ ខ្សែ ប្រយុទ្ធ Mohamed Salah បន្ទាប់ ពី គេ បាន ប្រើប្រាស់ បណ្ដាញ សង្គម ដើម្បី និយាយ ថា គេ ចង់ សង សឹក ក្លឹប បាតុត Real Madrid នៅ វគ្គ ដាច់ ប្រយោជន៍ ពី រង្វាន់ UEFA Champions League ជាកពិតណាស់ខ្សែប្រយុទ្ធ របស់ ក្រុម បាតុត ហុងក្រហម លីវើពូល រំនេះ បាន បង្ហាញ អំពី បំណង របស់ គេ ដើម្បី លេង ទៅ នឹង ក្រុម Los Blancos នៃ វគ្គ ដាច់ ប្រយោជន៍ ជាជាង ក្រុម បាតុត Manchester City អំឡុង ការ ប្រកួត វគ្គ ពាក់កណ្ដាល ដាច់ ប្រយោជន៍ នេះ ពេល កន្លង ទៅ ដែល សង្ឃឹម ថា គេ អាច នឹង ជម្រះ បញ្ជី ចាស់ នៅ ពេល ដែល បាន ប្រកួត ចាញ់ ក្រុម បាតុត Real Madrid ដល់ លទ្ធផល 3-1 នៅ ក្នុង វគ្គ ដាច់ ប្រយោជន៍ ក្នុង ឆ្នាំ 2018 ជាអ្នក កីឡាករ ខ្សែ បម្រើ Valverde ជឿជាក់ ថា ការ ប្រកួត នៅ ថ្ងៃ ទី 28 ខែ ឧសភា នៃ កីឡដ្ឋាន Stade de France នឹង ខ្លាត់ ជា មធ្យោបាយ ដ៏ លោក បំផុត មួយ ដើម្បី ឆ្លើយ តប ទៅ កាន់ ខ្សែ ប្រយុទ្ធ សញ្ជាតិ អេស៊ីប វិញ លើពី នេះ កីឡាករ សញ្ជាតិ អូរ៉ាហ្គាយ នេះ បាន និយាយ ថា ច្បាស់ ណាស់ វា មាន ពាក្យ ជា ច្រើន ដែល ពួក គេ អាច និយាយ តាម ដែល អ្វី ដែល ពួក គេ ចង់ ខ្ញុំ គឺ ជា គូ ប្រជែង របស់ គាត់ ហើយ ការ និយាយ បែប នេះ វា ហាក់ ដូច ជា គាត់ មិន បាន គ្រប់ ទៅ ដល់ ស្លាក សញ្ញា របស់ Real Madrid និង កីឡាករ នោះ ទេ គេ បាន បន្ត ទៀត ថា រឿង ទី 1 គាត់ ដែល យើង ត្រូវ ធ្វើ គឺ ផ្ដល់ ឲ្យ អស់ ពី សមត្ថ ភាព ព្យាយាម បង្ហាញ អំពី មូល ហេតុ ដែល យើង អាច ឈិត ទៅ ដល់ វគ្គ ប្រយោជន៍ ព្រាត់ ហើយយើងសង្កេតថាយើងនឹងអាចផ្ដល់នូវពានរង្វាន់មួយទៀតទៅដល់អ្នកគាំទ្រនឹងក្រុមបាតុត Real Madrid ទាំងមូល